កណាបណ្ដោះបណ្ដាលសេចក្តីជ្រះថ្លាចំពោះព្រះសង្ឃរតនៈណាចឹងនឹងដែលសប្ដាហ៍ថ្ងៃនឹងញាតិញោមពុទ្ធបរិស័ទទាំងអស់នឹងទោះជាកំសត់ក្រីក្រយ៉ាងណាមានទ្រព្យសម្បត្តិតិចតួចក៏ចេះតែរៀបចំបានជាទេយ្យធម៌យកទៅវត្តប្រគេនដល់ព្រះសង្ឃនឹងដោយអាស្រ័យការគោរពនៅរតនៈមួយរបស់ខ្លួនគឺព្រះសង្ឃរតនៈហើយជាមួយគ្នានោះក៏បានគោរពនៅព្រះធម្មរតនៈផងព្រះពុទ្ធរតនៈផងណាយ៉ាងហើយយើងក្នុងការសូត្រនៅការដល់ប្រពុតពធព្រះសង្ឃជាទីពឹងទីរលឹកដើម្បីឲ្យយើងបានធ្ងន់ចិត្តណាអានិយាយសូត្រពុទ្ធហង្សណាកន្លែងខាងហ្នឹងយើងសង្កត់បន្តិចណាពុទ្ធហង្សសរណង្គយជ្ជហាមិណាតហមមង្គសរណង្គយជ្ជហាមិកន្លែងធម្មហ្នឹងសង្កត់បន្តិចតហមមង្គសរណង្គយជ្ជហាមិណាហើយសង្កហង្សសរណង្គយជ្ជហាមិនឹងគឺជាការបញ្ជាក់អំពីក្តីគោរពរបស់យើងក្នុងប្រពុតពធព្រះសង្ឃចឹងហើយមានសំណួរពីម្សិលមិញនៃប្រគុណម្ចាស់មានមន្តសាសូនៅក្នុងរឿងតោះនៃសេនាសនៈដែលមានប្រដឹកបាំងប្រជុំទៅដោយតពៈសម្ភារៈច្រើនយ៉ាងនឹងគឺមានតោះ8ប្រការហើយចំណែកគុណប្រយោជន៍អានិសង្សចំពោះការដែលនៅក្រោមដើមឈើនោះមានដល់10ប្រការទីក្រោយនេះគឺព្រះបរមពោធិសត្វដែលជាសមេធបណ្ឌិតបានចេញចាកអំពីការគ្រប់គ្រងផ្ទះលះបង់ទ្រព្យសម្បត្តិអស់ហើយទៅបួសនោះក៏បានពិចារណាឃើញទោសនៃទីកន្លែងដែលប្របិតបាំងណាហើយការសម្ដែងនៅសេចក្តីទាំងអស់នេះមាននៅក្នុងអត្ថសារនីទាំងណាអត្ថកថាអតិធម្មសង្គលីហ្នឹងមានសម្ដែងរៀបរាប់សព្វគ្រប់ដែលទោស8ប្រការហ្នឹងទី1គឺទីសេនាសនៈដែលមានតពៈសម្ភារៈច្រើនហ្នឹងគឺព្រះបរមបរិស័ទពិចារណាឃើញថាវាជាការលំបាកក្នុងការស្វែងរកនៅគ្រឿងសម្ភារៈទាំងឡាយច្រើនយ៉ាងណាហ្នឹងអានេះវាជាទោសប្រការទី1ហ่ะព្រោះដើម្បីកសាងទៅត្រូវលំបាកក្នុងការរកអីខ្លះចឹងមែនទេចឹងណាហ្នឹងហើយទី2នោះក្នុងការផែតំរសាវាជាត្រូវប្រក់ស្លឹកប្រក់ស្បូវបាំងជាជាងដោយស្មៅដោយអីឬក៏ដោយកំបោបាយអដីអិតអីនឹងយ៉ាងណាគឺត្រូវមានការថែតំរក្សាជួសជុលបិទបោកលាបអីអញ្ចឹងកុំឲ្យវាជ្រុះកុំឲ្យវាល្បេះល្បោចចនិចការអាហ្នឹងវាជាទោសប្រការទី2ទោសប្រការទី3នោះត្រូវមានការជួសជុលជាចាំបាច់នឹងនៅពេលដែលកំពុងមានការអភិរំសំងំនៅក្នុងកម្មដ្ឋានព្រឹទ្ធដោយឯកកតាចិត្តអីនឹងយ៉ាងណានោះក៏វាមានការរំខានដោយការជុះជិលឬរុះបោះចាស់ដែលវាធ្លុះវាធ្លាយត្រូវរស់របស់ថ្មីមកថែមយ៉ាងនេះចំណុះអានឹងព្រះបរមពុរិស័ទសម្លឹងឃើញថាចិត្តទុកប្រការទី3ដោយណាក់ឯកាជុះជិល
ហើយប្រការទី4នោះក៏វានាំឲ្យមានសេចក្តីលំបាកយ៉ាងយ៉ាប់តាមផ្លូវកាយដែលប្រព្រឹត្តទៅក្នុងការជួសជុលនោះហ្នឹងអាហ្នឹងទោសប្រការទី4ប្រការទី5ទីប្រទីបិទបាំងដល់ចិត្តអញ្ចឹងអាចដើម្បីឲ្យបុគ្គលនឹងមានគំនិតគិតធ្វើនៅអំពើបាបផ្សេងផ្សេងបានក្នុងទីប្រទីបាំងនោះហ្នឹងព្រោះថាវាជាការងាយស្រួលក្នុងការដែលធ្វើនៅអំពើបាបយ៉ាងណាយ៉ាងណាក្នុងទីប្រទីបាំងហ្នឹងជាទោសប្រការទី5ទោសប្រការទី6គឺក៏មានការប្រកាន់ថាទីសេនាសនៈនេះណាកត់នេះផ្ទំនេះតូបនេះផ្ទះនេះគឺជារបស់អញហ្នឹងគឺជាទោសប្រការទី6ហើយទោសប្រការទី7ធម្មតាដែលមានទីកន្លែងនៅត្រឹមត្រូវស្រួលបួលគាត់មុតក្តៅតិចភ្លៀងខ្យល់អញ្ចឹងក៏រមែងមានអ្នកតន្ត្រីចំិតជាសម្លាញ់អីតែងទៅនៅអាស្រ័យរួមជាមួយហ្នឹងអញ្ចឹងក៏វាជាទោសម្យ៉ាងទៀតផងដែរណាដែលមានអ្នកតន្ត្រីទៅសំស្នាក់អាស្រ័យអីនៅជាមួយហ្នឹងមិនអោយមិនកើតនៅជាមួយទៅក៏វាអាចមានការប៉ះពាល់ដល់ការអប់រំចម្រើននៅអធិចិត្តអីនឹងយ៉ាងណាឬក៏វាអាចជាទោសដោយប្រការណាណាហើយដល់តែប្រការទី8ព្រះបរមពុរិស័ទពិចារណាឃើញថាជាកលែងសាធារណៈដល់សត្វតីតីផងដែរដែលនៅនឹងទីប្រទីបាំងនឹងមានតាំងទីក្អែបមានតាំងទីខ្ទួយមានតាំងទីពោះមានតាំងទីថ្លែងពទួយចិញ្ចក់ទឹកកែសាគ្រប់ទាំងអស់នៅក្នុងទីកលែងនៅក្នុងអញ្ចឹងទៅព្រះបរមពុរិស័ទនឹងក៏លះបង់ចោលណានៅទីសេនាសនៈដែលប្រក់ដែលបិទបាំងអញ្ចឹងក៏សម្លឹងឃើញគុណឃើញប្រយោជន៍ចំពោះការនៅក្រោមដើមឈើនឹងឃើញថាមានគុណដល់ទៅ10យ៉ាងឯណោះយ៉ាងណាចំពោះគុណ10យ៉ាងហ្នឹងទី1គឺពិចារណាឃើញថានៅក្រោមដើមឈើគឺចាប់ដើមនៅតែម្ដងអត់មានលំបាកទៅស្វែងរកទៅសឬប្រកង់ដៃរណែងអីយកមកប្រក់យកមកបិទយកមកបាំងតែពៈសម្ភារៈសັບគ្រប់នោះមិនចាំបាច់ឡើយផ្ដើមហើយគឺថានៅតែម្ដងចំពោះដើមឈើដែលបានដោះយូរហើយរាប់រយឆ្នាំឬក៏រាប់ពាន់ឆ្នាំមានដើមធំសំគួរនឹងអាចនៅបានគឺថាចាប់ដើមនៅតែម្ដងនេះជាគុណប្រការទី1ប្រការទី2ក៏ក្នុងការដែលទៅនៅក្រោមដើមឈើហ្នឹងมันលំបាកអីដើម្បីនឹងខែតំរក្សាដូចនៅក្នុងទេសសម្បែងទីកន្លែងបណ្ណសាលាស្ទួមប្រក់ស្លឹកអីនោះទេហ្នឹងគឺជាគុណប្រការទី2គុណប្រការទី3ដោយចក្តីថាក្នុងការដែលនៅនោះសំបីគាត់មុតខ្លះមិនគាត់មុតខ្លះអីនឹងយ៉ាងណាប៉ុន្តែសរុបចក្តីមកគឺថាជាថាសុខគឺចក្តីសុខស្រួលណាស់ព្រោះមិនលំបាកក្នុងការជួសជុលមិនលំបាកក្នុងការដែលនឹងត្រូវគ្រប់គ្រងរសាដោយការរើរុះជួសជុលនៅក្នុងទីកន្លែងនោះព្រោះថាជាក្រោមដើមឈើនិងជារុក្ខជាតិហើយប្រការទី4នោះក៏មិនងាយអីដើម្បីនឹងគិតធ្វើនៅអំពើអាក្រក់នៅក្រោមដើមឈើព្រោះថាវាជាទីវាមិនមានជាជាងបិទបាំងអីទេលោហើយមានតែប្រកដីប្រតិយដើម្បីអធិចិត្តជាជាងនៅក្រោមដើមឈើនោះតែប៉ុណ្ណោះមិនមានគំនិតគិតទៅពីទៅផ្ទះដើម្បីធ្វើនៅអំពើបាបយ៉ាងណាដោយអាស្រ័យថាមានទីបិទបាំងចិត្តស្និទ្ធនោះឡើយហើយប្រការទី5ដែលជាគុណនោះក៏នាំឲ្យមានការនៅតិចកាយសុខស
្រួលនៅក្រោមដើមឈើនឹងប្រោប្រកទៅដីលោកដែលនៅក្រោមដើមឈើលោកច្រើននៅក្នុងវេលាថ្ងៃនឹងដល់វេលារាត្រីយប់លោកនិមន្តទៅនៅកណ្ដាលវាលណាកណ្ដាលវាលឆ្លាស់ក្រោមពន្លឺព្រះច័ន្ទចឹងទៅក៏ប្រព្រឹត្តនៅសម្មណធម៌គឺសេចក្តីស្ងប់និមន្តសម្រួលស្មងចិញ្ក្រំអីចឹងទៅពេលថ្ងៃក៏លោកចូលមកជ្រកនៅក្រោមដើមឈើជាគុណមួយដែលធ្វើឲ្យកាយនឹងឯងបានសេចក្តីសុខមិនស្ងួតហួតហែងហើយក៏ជាឧបការៈជាឧបនិស្ស័យដល់ការអប់រំទូមានចិត្តនឹងហើយប្រការទី6នោះវាអត់មែនជាហេតុនៃការជាប់ជំពាក់ដើម្បីថាគួរនឹងថាជារបស់អញដោយសាក់អ្វីដែលនៅក្រោមដើមឈើនោះវាមិនមែនដូចតូបអញកប់អញផ្ទះអញសំឡែងអញណាក្រោមដើមឈើហ្នឹងអញ្ចឹងវាអត់មានហេតុតែសម្រាប់ឲ្យថានេះរបស់អញនោះរបស់អញទេហើយនឹងទី7នោះដែលជាគុណក្នុងការហាមនៅការលោះឡាយបាននឹងនៅទីកន្លែងហ្នឹងវាគ្មានអ្វីដែលសម្រាប់ឲ្យអឡោះអឡៃហើយដល់ទៅទី8វាអត់មានអីដើម្បីថាត្រូវអ្នកដតីហ្នឹងមកសុំឲ្យចេញក្រៅសិនមួយម៉ោងពីរម៉ោងសិនដើម្បីគេរៀបចំបោះសម្អាតធូលីរៀបចំតុទូក្រែកតាំងឬបោះអ្វីអ្វីអញ្ចឹងគឺវាអត់មានការប្រព្រឹត្តទៅដូចជានៅក្នុងផ្ទះសម្បែងជាប្រកដីញាតិញោមជ្រាបត្រាប់ឲ្យត្រូវសម្អាតត្រូវបោះត្រូវអីនោះនឹងអញ្ចឹងគឺនៅក្នុងសេចក្តីនេះជាគុណប្រការទី8ដែលនៅក្រោមដើមឈើហើយទី9ក៏ប្រព្រឹត្តទៅដោយបិតិព្រោះថាបានសម្រេចទៅដោយគុណទាំងឡាយផ្សេងផ្សេងនៅក្រោមដើមឈើនោះនឹងការប្រកបដោយជាយាមបិតិក៏ប្រព្រឹត្តទៅនឹងទី10ដោយសេចក្តីថាมันមានការហួងហែងអឡោះអឡ័យស្ដាយទីកន្លែងនោះបើត្រូវនិមន្តទៅកម្មទីតតីគឺទៅដោយគ្មានការជាប់ជំពាក់ថាចោលកន្លែងអញចោលតូបអញចោលកត់អញចោលផ្ទះអញអីទេព្រោះថាកន្លែងតតីក៏មានដើមឈើអញ្ចឹងដែរនឹងអញ្ចឹងมันលំបាកក្នុងការស្វែងរកទីកន្លែងនៅតតីឡើយព្រោះព្រាន់តែក្រោមដើមឈើដើមឈើណាក៏អាចចង់គួរនឹងនៅបានចេញទីមួយដោយមិនអឡ័យតែនៅមួយទៀតគឺបានទាំងអស់លោកហើយជាបុគ្គលដែលមិនជាប់ជំពាក់នឹងទីកន្លែងដែលជាគុណជាប្រយោជន៍ទី10ហ្នឹងនេះគឺជាការដែលពិចារណាឃើញរបស់ព្រះបរមពុរិស័ទណាព្រះសមេតបណ្ឌិតហើយក៏បានប្រព្រឹត្តយ៉ាងនេះឯងហ្នឹងហើយក៏យើងអាចដើម្បីជ្រាបអំពីការប្រឹងប្រែងនិងក្តីស្នាក់ស្នែងក្នុងការស្វែងរកមុខធម៌ធម៌ដើម្បីឲ្យបានរួចផុតចាកទុក្ខព្រះសម្មាសម្ពុទ្ធព្រះអង្គបានត្រាស់ដឹងរួចផុតចាកទុក្ខព្រះអង្គឆ្លងដោយផ្ទាល់ព្រះអង្គហើយព្រះអង្គញ៉ាំងសត្វលោកនឹងឲ្យឆ្លងផងណាព្រះអង្គមានការវឹកហាត់ផ្ទាល់ព្រះអង្គហើយព្រះអង្គញ៉ាំងសត្វលោកអប់រំសត្វលោកនឹងឲ្យមានការវឹកហាត់ផងអញ្ចឹងព្រះអង្គដូចជានាវាចម្លងដែលដាក់សត្វលោកនឹងឯងឲ្យទៅកាន់ត្រៃនេះជាមួយនឹងព្រះអង្គនឹងព្រោះថាទៅតាមដែលព្រះអង្គទ្រង់ពិចារណាឃើញថាកម្លាំងនៃមហាបរោះមិនគួរដើម្បីត្រាស់ដឹងដល់នទីបំផុតទុកតែឯងទេក៏គួរដើម្បីនឹងចម្លងសត្វលោកឲ្យបានឆ្លងទៅជាមួយផងនឹងទៅព្រះអង្គនឹងឯងមានសេចក្តីប្រាថ្នាឡើងដើម្បីថានឹងបំពេញពុទ្ធការកៈធម៌ឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធមុននឹងរំលឹកខណ្ឌបរិនិព្វានផុតចាកអំពីភព3នេះទៅគឺព្រះអង្គមានឆន្ទៈមួយថាមិនត្រូវទៅដោយត្រឹមតែមួយព្រះអង្គឯងនោះទេនឹងគឺត្រូវតែមានការនាំសត្វលោកយ៉ាងច្រើនទៅជាមួយផងតែជាការសម្រេចចិត្តនៃ
ណាទីបំផុតរបស់ព្រះអង្គដែលមានឧបនិស្ស័យដើម្បីបានជាព្រះសម្មាសម្ពុទ្ធអញ្ចឹងគឺយើងសិក្សាតាំងតែពីប្រវត្តិសពគ្រប់ដែលព្រះអង្គទ្រង់បំពេញដោយក្តីព្យាយាមមឹងម៉ាត់ម៉ាត់ចត់អីនឹងយ៉ាងណារហូតដល់ព្រះអង្គបានត្រាស់ជាព្រះសម្មាសម្ពុទ្ធក៏ព្រះអង្គទ្រង់សម្ដែងដូចជាទីកន្លែងជាណាសនៈដែលជាទីសប្បាយហ្នឹងណាទៀតនៅក្នុងព្រះអវតារបតិមោកដែលព្រះអង្គទ្រង់ត្រាស់សម្ដែងថាអនុបវេតោអនុបខេតោបដិមោកេចសង្វរោមត្តញ្ញតាចថាតសមន្បន្តញ្ចសញ្ញាសនังអធិចតេចអាយោគោអេតំពុទ្ធេអ្នកសាសនังណាអនុបវេតោគឺបានដីថាមិនតេះឌៀលអ្នកដតេមិនតេះឌៀលណាព្រោះនោះយើងចូលចិត្តជួបជុំគ្នាជាអ្នកច្រើនទៅដោយកិលេសចូលចិត្តតែតេះឌៀលរឿងអ្នកដតេជាពិសេសរឿងអាស្រូវរឿងអីដែលមិនល្អរបស់គេក្នុងការនិយាយនឹងជួនកាលដោយខ្លួនឯងនឹងធ្លាប់តោះចិត្តជាមួយគេនោះនោះពីមុនមកក៏គុំទឹកហើយក៏ជួបជុំគ្នានិយាយអត់សំចៃមកទៅនឹងជួនកាលក៏ចំណែននឹងគេដែលមានដែលបានលាបយកនឹងអញ្ចឹងទៅក៏បង្កើតឲ្យទៅជាចូលចិត្តនិយាយរឿងអាក្រក់ពីគេចូលចិត្តនោះមានពេលខ្លះមិនជារឿងរ៉ាវអីធំដុំទេគ្រាន់តែថាចង់បង្អួតគូសន្តានានឹងថាឯងប្រកែកដឹងរឿងគេក៏និយាយទៅនឹងអញ្ចឹងហើយមានខ្លះនោះចង់យកចិត្តគូជជែកដែលគូជជែកនឹងគេស្អប់អ្នកណាគេខឹងអ្នកណាហើយឯងចង់យកចិត្តគេក៏ខ្វេះកកាយរឿងអាក្រក់អំពីអ្នកនោះអ្នកនោះយកមកនិយាយទៅដើម្បីឲ្យគូជជែកនឹងវាពេញចិត្តនឹងខ្លួនឯងអញ្ចឹងសរុបពីនេះមកគឺជាមារជាបិសាចក្នុងចិត្តរបស់អ្នកនិយាយនៅវិច័យទុច្ចរិតនឹងនិយាយកុហកនិយាយញុះញង់និយាយអាក្រក់និយាយពាក្យអត្យយោចនឹងអញ្ចឹងគឺនៅក្នុងសេចក្តីនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីសិលតាមផ្លូវវាចាណាទៀតអនុបវេតោនេះនឹងហើយអនុបខេតោបានសេចក្តីថាមិនមានការបៀតបៀនមិនមានការសម្លាប់ណានឹងបានសេចក្តីថាមិនមានឧបខេតមិនមានបៀតបៀនមិនមានសម្លាប់នេះគឺព្រះអង្គទ្រង់ត្រាស់សម្ដែងសិលតាមផ្លូវកាយណាអញ្ចឹងទៅជាអនុបវេតោអនុបខេតោហើយបដិមោកេចសង្វរោគឺសេចក្តីសង្រួមក្នុងព្រះបដិមោកនៅក្នុងសេចក្តីនេះព្រះអត្តកថាបឋមបទហ្នឹងក៏បានចែកដែរគឺបានស្ដីថាការដែលមានបដិមោកសិលហ្នឹងគឺសិលដែលជាប្រធានដែលនាំឲ្យមានការរួចផុតអំពីសេចក្តីទុក្ខមានទុក្ខក្នុងអបាយនឹងជាដើមហ្នឹងហើយនឹងអន្តរយៈសង្វរៈសិលហ្នឹងបដិមោកខេចសង្វរោនឹងគឺមានបដិមោកសិលនេះមួយមានអន្តរយៈសង្វរៈសិលគឺបានដល់សិលសំរួមបិទទ្វារទាំង6នេះកុំឲ្យសត្រូវគឺកិលេសនឹងវាហូរចូលមកដោយអំណាចមានសតិជាគ្រឿងសំរួមនឹងអញ្ចឹងបានទៅជាបដិមោកខេចសង្វរោរួចតទៅព្រះអង្គសម្ដែងថាមត្តញ្ញតាចផតាស្បង់ជាការស្គាល់ប្រមាណក្នុងផតតាហាការស្គាល់ប្រមាណក្នុងផតអាហារនេះគឺសម្ដៅយើងការដែលចិញ្ចឹមជីវិតដោយការស្អាតបរិសុទ្ធនៅក្នុងការស្វែងរកនៅបច្ច័យ4មានចង្ហាន់បណ្ឌបាទជាអាជីវៈបរិសុទ្ធសិលហើយនឹងការដែលប្រើប្រាស់ក្នុងបច្ច័យ4នោះប្រៀបដូចជាឱសថមួយ
ណាបច្ចយៈសន្និសិទ្ធិសិលណាចឹងដូចជាអសត់មួយសម្រាប់បន្សាពឹសក្នុងបច្ច័យ4នោះគឺថាកាលណាបរិភោគប្រើប្រាស់ទៅមិនឲ្យមានទោសមិនឲ្យមានបំណុលព្រោះអាស្រ័យការប្រើប្រាស់បរិភោគនៅបច្ច័យ4នោះនឹងគឺជាសិលនឹងដែលបានសម្ដែងថាមត្តញ្ញតាចថតស្មិនគឺប្រកបទៅដោយអាជីវៈបរិសុទ្ធសិលនិងបច្ចយៈសន្និសិទ្ធិសិលណាទេនឹងរួចទៅព្រះអង្គទ្រង់ថាសម្ដែងថាម៉េចទៀតថាបញ្ចញ្ញសយនាសនំគឺទីដេកទីអង្គុយដ៏ស្ងាត់មួយណាគឺសម្ដៅយកទីសេនាសនៈដែលជាទីសប្បាយដល់ចរិតអធិស្ឋានរបស់ខ្លួនព្រៀបឲ្យដូចជាឆ្នាំសម្រាប់រងាប់រោគផ្លូវកាយឬក៏ឆ្នាំដែលសម្រាប់បំពេញសុខភាពដែលយើងរស់នៅក្នុងទីសេនាសនៈសប្បាយអញ្ចឹងទៅវាឆ្ងាយពីសត្រូវខ្មាំងសត្រូវខាងក្រៅខាងក្រៅបានដល់អីបានដល់លៀបសក្ការៈការគោរពរាប់អានការបូជាការផ្សាយសង្គមក្នុងតកូលហ្នឹងណាចឹងហ្នឹងពីព្រោះព្រះរាជាបុគ្គលបានសម្ដែងថាការគោរពរាប់អានការបូជាការផ្សាយសង្គមក្នុងតកូលហ្នឹងឯងគឺជារណ្ដៅភក់ដ៏ស្អិតនឹងព្រះសម្មាសម្ពុទ្ធក៏ទ្រង់ប្រាស់សម្ដែងថាជារបស់អាក្រក់ដៅកហើយក្រោតគ្រៀតអញ្ចឹងកាលណាបើយើងបានទីសេនាសនៈសប្បាយឆ្ងាយអំពីខ្មាំងសត្រូវបានដល់លៀបសក្ការៈជាដើមនឹងអញ្ចឹងទៅក៏ងាយក្នុងការអប់រំសង្រួមចិត្តនឹងអញ្ចឹងឯចំណែកមួយទៀតដែលហៅថាអធិចិត្តេចាយោគោគឺជាសេចក្តីព្យាយាមក្នុងអធិចិត្តសម្ដៅយកឯព្យាយាមរុករកនៅសេចក្តីសុខស្ងប់ក្នុងចិត្តរបស់ខ្លួនឯងណាណាព្រីបៃដូជាការជីកយកកំណប់ដែលកប់នៅក្នុងដីក្រោមផ្ទះរបស់ខ្លួនតែមិនតែមានថ្មដាដល់ក្រាស់ស្ទាំងពីលើយ៉ាងណាប៉ុន្តែជីកជាមជីកឆ្កោះនៅស្ទាំងថ្មដានោះដើម្បីយកនៅកំណប់ណាដែលជាធម្មមរតករបស់ព្រះសម្មាសម្ពុទ្ធព្រឹទ្ធិដើម្បីការរំលឹកនៅកិលេសដែលជាគ្រឿងក្តៅនិងអធិចិត្តដែលពោលទៅដោយអង្គបរមត្តគឺជាសមាបត្តិ8ហើយក៏អាចជាឧបការៈជាឧបនិស្ស័យដល់ការចម្រើនអរិយមគ្គអង្គ8ប្រការចំពោះបុគ្គលដែលមានប្រកបដោយចម្រើនចិត្តប្រឋាន4ហើយក៏ទៅតាមអំណាចនៃឥន្ទ្រីយ៍ចាស់ខ្លានឹងព្រីបៃដូជាថាការដែលធ្វើឈើស្រស់ឲ្យស្ងួតហើយពួតចេញជាភ្លើងនឹងឲ្យត្រូលបំភ្លឺនៅវេលារាត្រីកំចាត់ភាពងងឹតអន្ធការនេះគឺប្រធានទេសនាដែលព្រះអង្គទ្រង់ត្រាស់សម្ដែងជាអាវាទជាបតិមោកណានឹងបើគុណចាស់ឬក៏ញាតិញោមឧស្សាហ៍សូត្រធម៌ថ្ងៃដែលបង្កើតនាមសូត្រហ្នឹងក៏ស្រង់យកមកសូត្រផងទៅណាមានតែ3គាថាកន្លះទេណាគាថាទី1នោះសពបាបស្សអករណង្គសលាសោប្រសម្បទាសច្ចតប្រយោតបណង្គអេតੰពុទ្ធានសាសនង្គកិរិយាមិនធ្វើនៅបាបទាំងពួងមួយកិរិយាបំពេញនៅកុសលមួយកិរិយាសម្អាតចិត្តរបស់ខ្លួនឲ្យផុសរផង់មួយទាំង3នេះជាពាក្យទូមានព្រិនប្រដៅនៃព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គហ្នឹងយើងបានស្លាប់ឬស្លាប់ចេះច្រើនមកហើយហើយរួចទៅមួយប្រកាសថាទៀតព្រះអង្គទ្រង់សម្ដែងណាទៀតគឺខន្ធិបរមង្គតបោតិតិខានិព្វានណំបរមង្គវសន្តពុទ្ធាណហេបពតិតោប្រូបធិតិសមណោហោតិបរង្គវិហេតយន្តោអំណត់ទិសក្តីអត់ធន់ជាតបៈធัวដ៏ដំ
ព្រះពុទ្ធទាំងឡាយទ្រង់ត្រាស់សម្ដែងថាព្រះនិព្វានជាគុណនិជាតិដ៏ឧត្តមអ្នកបុស្សដែលបៀតបៀនសត្វដទៃសម្រាប់សត្វដទៃមិនមែនជាបាបជាតិមិនមែនជាសមណៈឡើយនេះគឺព្រះអង្គទ្រង់ប្រកាសសម្ដែងជាអវតបតទៅមកណាចឹងណាំព្រោះអវតនេះសំខាន់ណាយើងអាចចាត់ទុកថាជាបេះដូងព្រះពុទ្ធសាសនាក៏បានណាំដោយជាព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីរឿងការដែលមិនធ្វើបាបទាំងពួងមួយការបំពេញកុសលមួយការសម្អាតចិត្តរបស់ខ្លួនឲ្យផុសរផង់មួយនេះគឺព្រះអង្គទ្រង់សម្ដែងអរិយមគ្គប្រកបដោយអង្គ8ប្រការណាទេបានដល់សិលសមាធិបញ្ញាហ្នឹងឬក៏ចាប់ទុកនៅក្នុងបត្រៃ3ដកហ្នឹងអញ្ចឹងហើយការដែលព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងត្រៃសិក្ខាក៏ប្រព្រឹត្តទៅដើម្បីត្រាស់ដឹងនៅក្នុងអរិយសច្ចធម៌ដើម្បីកំណត់ទុកដើម្បីលះបង់នៅហេតុណាមិនកើតទុកដើម្បីជាច្បាស់នៅព្រះនិព្វាននិងដើម្បីឲ្យបានសម្រេចនៅភាវេតបធោគឺអរិយមគ្គប្រកបដោយអង្គ8ប្រការបានដល់អរហត្តមគ្គធ្វើនៅទីផុតនៃកិលេសអាសវៈហ្នឹងឲ្យអស់មិនមានសល់ហើយតែព្រះអង្គទ្រង់ថាសម្ដែងថាខន្តិបរមង្គតបោតិតិខាហ្នឹងគឺទ្រង់លើកយកនៅខន្តិជាតបធោតបធោប្រែតធោហ្នឹងជាគ្រឿងដុតនៅបាបដល់ក្រៃលែងដោយសេចក្តីថាសាស្តាដតេមុនដែលព្រះអង្គទ្រង់ត្រាស់ដឹងនឹងគេតែនិយមតបធัวដោយការធ្វើខ្លួនគេឲ្យលំបាកជាងកាគេតដេកលើបលាជាងកាគេអត់បាយជាងកាគេបរិភោគស្មៅជាងកាគេបរិភោគលមកគោជាងកាគេខំអត់ដង្ហើមអញ្ចឹងទៅជាងកាគេខំទៅឆ្អើភ្លើងជាងកាខែលងាគេចោះត្រាំទឹកជាងកាគេបលាក់ដីភោជាងកាគេដេកក្នុងបលាជួនកាលគេក្តាប់ដៃមិនលាជាដើមចឹងច្រើនប្រការណាដោយគេចាត់ទុកថាធ្វើតបៈធ្វើរបៀបនឹងឯងដែលធ្វើឲ្យគេអស់កិលេសប៉ុន្តែសេចក្តីនេះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រកាសយ៉ាងឧឡារិកនៅពេលព្រះអង្គទ្រង់ត្រាស់ដឹងនោះថាតបៈធ្វើដែលសម្រាប់ដុតនៅកិលេសគឺសេចក្តីអត់ធន់មិនមែនជាគ្រឿងទៅដុតកម្ដៅកាយឥតប្រយោជន៍នោះទេហ្នឹងខន្តិបរមង្គតបោតីតិខាណាអំណត់គឺសេចក្តីអត់ធននេះជាតបៈធัวគឺធัวសម្រាប់ដឹកនៅបាបឲ្យអស់ឲ្យរៀងឲ្យស្គួតទៅនឹងកិច្ចការងារដែលព្រឹត្តទៅយ៉ាងណាយ៉ាងណាវាតែងមានបញ្ហានឹងវាតែងមានវិបត្តិជាធម្មតានឹងប៉ុន្តែថាទោះជាមានបញ្ហាមានវិបត្តិយ៉ាងណាក៏ដោយនៅក្នុងព្រះសាសនានេះទ្រង់សម្ដែងនៅធัวដែលសម្រាប់ដឹកបង់នៅបាបនោះគឺសេចក្តីអត់ធនបើសិនជាយើងធ្វើអ្វីអ្វីចេះតែបានស្រួលគេនិយាយសរសើរយើងធ្វើអីហ្នឹងក៏គេថាត្រូវគ្មានបញ្ហាអ្វីសពគ្រប់ទេក្នុងជីវិតប្រត់ទៅរស់នៅក៏ស្រួលរៀនធ្វើក៏ឆាប់ចេះឆាប់ចាំនោះតើចាំបាច់មានខន្តិបារមីដើម្បីឲ្យបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធអីនៅក្នុងពុទ្ធការកៈធัวមានបារមី10ជាដើមហ្នឹងមានខន្តិបារមីមួយទេទៀតអាហ្នឹងយើងត្រូវសិក្សាថាហេតុដូចម្ដេចបានជាចាំបាច់ត្រូវមានខន្តិមកពីសេចក្តីពិតដំណើរនៃជីវិតគឺអត់ខន្តីមិនបានឡើយពីព្រោះជីវិតកើតមកហើយតែនាំបញ្ហាមកជាមួយហើយជាពិសេសដូចជាកិលេសក្នុងសន្តាននេះដែលវាជាប់អស់កាលដ៏យូរមកហើយទាំងនិយាយអីដើម្បីថាធូរធូរឲ្យអាចលះបាននោះវាត្រូវតែអាស្រ័យខន្តីសេចក្តីអត់ធន់នៃឯងទប់ទល់ជាមួយនឹងកិលេសហើយប្រព្រឹត្តទៅដូចជាភ្លើងដើម្បីដុតនៅកិលេសទាំងអស់នោះគឺដោយអំណាចខន្តីគឺជាការប្រព្រឹត្តទៅដោយតបៈធัวដល់ក្រៃលែងក្នុងចិត្តរបស់ខ្លួនឯងមិនមែនជារឿងដែលជាតបៈធัวដឹកកាយខាងក្រៅនោះទេតែជាការដឹកកិលេសក្នុងសន្តានចិត្តអញ្ចឹងហើយប្រងទ្រង់សម្ដែងបញ្ជាក់អំពីព្រះពុទ្ធទាំងឡាយទ្រង់ថាសម្ដែងថាព្រះនិព្វានជាបរមធัวណាហ្នឹង
បន្តអំពីខន្តីនឹងទៅព្រះអង្គទ្រង់ត្រាស់សម្ដែងអំពីព្រះនិព្វានគណៈចំពោះព្រះនិព្វាននេះក៏ព្រះអង្គទ្រង់ប្រកាសជាឧឡារិកបញ្ជាក់ថាចំពោះការប្រព្រឹត្តបរិបត្តិក្នុងសាសនារបស់តថាគតនេះគឺមិនមែនដើម្បីទៅកម្មព្រំលោកជាដើមនោះទេព្រោះវាមានសាសនាដទៃដែលដឹកនាំមហាជនយ៉ាងច្រើននោះឲ្យធ្វើតបៈពួរហ្នឹងថាដើម្បីបានទៅកើតជាមួយនឹងប្រព្រំហ្នឹងដើម្បីទៅកើតរួមនៅជាមួយនឹងប្រព្រំបានបរិសុទ្ធនៅជាមួយនឹងប្រព្រំព្រះអង្គក៏ទ្រង់ប្រាប់សម្ដែងធ្វើដើម្បីបានទៅកើតជាមួយនឹងព្រំគឺចម្រើនព្រះមវិហារធម៌ចម្រើនឈានទៅប៉ុន្តែដើម្បីបានទៅនៅក្នុងកំណត់ព្រំហើយក៏ដោយប៉ុន្តែមិនពិតប្រកបថាបានរួចផុតចាកពីសេចក្តីទុក្ខទេនៅក្នុងសាសនានេះព្រះអង្គទ្រង់ប្រកាសសម្ដែងទីបំផុតនៃសាសនាព្រះមជ្ឈរិយៈគឺព្រះនិព្វានមិនមែនឋានព្រំទេហ្នឹងដែលជាការរលត់ទៅនៃសកាយៈជាការរលត់ទៅនៃឧបាទានខន្ធ5ណាជានិរោធសច្ចៈជាការរលត់ដោយមិនមានបច្ច័យតតែងព្រោះជាការរលត់ដោយអរិយមគ្គគឺមគ្គដែលធ្វើឲ្យកិលេសនោះរលត់កិលេសនោះមិនអាចកើតឡើងបានទីនោះឯងឈ្មោះថាជាព្រះនិព្វានណាហ្នឹងយើងសម្រានលក់មានកិលេសទេចឹងសម្រានលក់មានលោភៈទុស្សៈមោហៈទេអត់ទេប៉ុន្តែនិព្វានទេក្នុងពេលលក់ហ្នឹងមិនអញ្ចឹងមកពីកិលេសគឺមានឱកាសកើតនៅពេលដែលធ្យាក់ឡើងមែនទេបាទដូច្នេះទីនោះមិនមែនជានិព្វានទេពីព្រោះមិនមែនជាទីអស់ទៅនៃកិលេសហ្នឹងវានៅមានបច្ច័យតតែងឲ្យកិលេសកើតឡើងក្នុងនិរោធសមាបត្តិគឺរលត់វេទនាសញ្ញារលត់ចិត្តហ្នឹងហ្នឹងនៅក្នុងនិរោធសមាបត្តិហ្នឹងណា7ថ្ងៃហ្នឹងជានិព្វានទេណាមិនបានមិនមែននិព្វានបើអត់មានខណ្ឌអីទាំងអស់រូបខណ្ឌគឺរូបខណ្ឌមិនមែននិរោធសមាបត្តិទេណាចឹងរូបខណ្ឌគឺគង់នៅជាធម្មតាមានអាយុមានភ្លើងធាតុសត្វរូបអីហ្នឹងក៏ល្អថ្លាប៉ុន្តែក្នុងនិរោធសមាបត្តិនោះអត់មានបញ្ញខណ្ឌទេហ្នឹងហើយថានិរោធសមាបត្តិហ្នឹងក្នុងការចូលនិរោធរលត់វេទនាសញ្ញាអញ្ចឹងប៉ុន្តែមិនមែនជាព្រះនិព្វានព្រោះអីព្រោះក្នុងទីកន្លែងនោះពិតមែនថាមិនមានវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងមិនមាននៅសង្កតៈធ្វើឯណានេះមួយសម្បីរូបធម៌ប៉ុន្តែលោកដែលចូលនិរោធនោះមានការវិលត្រឡប់មកវិញអញ្ចឹងគឺនៅមានបច្ច័យតតែងឲ្យសង្កតៈធ្វើកើតឡើងអញ្ចឹងនិរោធសមាបត្តិណាទៀតពិតមែនតែមិនមែនជាសង្កតៈធ្វើណាតែក៏មិនមែនអសង្កតៈធ្វើដែរនេះក្នុងនិរោធសមាបត្តិណាទៀតណានិរោធសមាបត្តិគឺមិនមែនសង្កតៈធ្វើហើយក៏មិនមែនអសង្កតៈធ្វើដែរនឹងថាជាលោកិយៈធ្វើក៏មិនមែនហើយថាជាលោកុត្តរៈធ្វើក៏មិនមែននេះក្នុងនិរោធសមាបត្តិតែចំពោះនិរោធសច្ចៈកាលដែលខណ្ឌរលត់ហើយនោះគឺមិនមានបច្ច័យតតែងខណ្ឌជាថ្មីឲ្យកើតឡើងឡើយដូច្នេះព្រះនិព្វាននឹងជាអសង្កតាធម្មាជាអបច្ចយាធម្មាហ្នឹងដោយសេចក្តីថាមិនមានបច្ច័យមិនមានការតតែងឲ្យកើតឡើងហ្នឹងអញ្ចឹងគឺនេះជាទីបំផុតនៃសាសនាព្រះមជ្ឈរិយៈដែលព្រះអង្គទ្រង់ថាសម្ដែងហ្នឹងក្នុងអវតារបតិមោដូចតែព្រះអង្គទ្រង់ត្រាស់សម្ដែងនហេបបតិតោបរូបធិតិសមណោហោតិបរង្គហេធយន្តោអ្នកបួសដែលបៀតបៀនសត្វតេហ្នឹងហ្នឹងគឺសម្ដៅយក
ការបៀតបៀនដោយបាតដៃដោយដំបងដោយចត្រាណាទេណាណាណហេបតិចិតោបរូបធាតតេបរៈហើយនឹងឧបធាតណាការបៀតបៀនការសម្លាប់ណាហើយណាហើយនឹងការដែលប្រព្រឹត្តទៅដើម្បីបៀតបៀននោះផងការបៀតបៀនហើយនឹងការដែលចូលទៅសម្លាប់រួមសរុបមកគឺថាជាអំពើបទុសរាយជាអំពើអាក្រក់នឹងដូច្នេះចំពោះពាក្យថាអ្នកបួសឬថាបព្វជិតដែលបព្វជិតនឹងប្រែមកថាជាអ្នកវាចានៅអំពើបាបដោយទូទៅតែវាចាដោយទូទៅហើយថាបព្វជិតណាចឹងនឹងគឺបានសេចក្តីថាមិនប្រព្រឹត្តទៅដើម្បីបៀតបៀនអ្នកដតីនឹងអញ្ចឹងការដែលមិនបៀតបៀនអ្នកដតីនឹងទៅឈ្មោះថាជាបព្វជិតឬថាជាសមណៈពាក្យថាសមណៈគឺជាបុគ្គលស្ងប់រងាប់តាមពិតទិសដៅរបស់គុណចាស់ដែលបួសណាគឺអត់មានដើម្បីថាអញបួសដើម្បីធ្វើជាស្រីបន់ឲ្យគេអញបួសដើម្បីធ្វើជាធម្មកថាអញបួសដើម្បីឲ្យពុទ្ធសាសនាជឿនលឿនរុងរឿងទៅមិនមែនទិសដៅអញ្ចឹងទេនេះវាជាកិច្ចការងារមួយប្រព្រឹត្តទៅតាមក្រោយទៅទៀតប៉ុន្តែទិសដៅនៃការបួសគឺគុណចាស់ជាមនុស្សសាមញ្ញធម្មតាប៉ុន្តែប្រព្រឹត្តទៅដើម្បីស្វែងរកនៅសេចក្តីសុខស្ងប់សន្តិភាពក្នុងសន្តានចិត្តរបស់ខ្លួនឯងនេះគឺជាទិសដៅរបស់អ្នកបួសណាទៀតណាដូច្នេះទៅព្រះអង្គទ្រង់ត្រាស់សម្ដែងនៅក្នុងអវតារបតមោកអំពីលក្ខណៈរបស់អ្នកបួសនោះគឺការមិនបៀតបៀនអ្នកដទៃនឹងការមិនធ្វើអាក្រក់ជាមួយនឹងអ្នកដទៃដោយសេចក្តីថាមានតែការប្រឹងប្រែងកសាងនៅសន្តិភាពគឺសេចក្តីសុខស្ងប់ក្នុងចិត្តរបស់ខ្លួនឯងតែប៉ុណ្ណោះនេះជាលក្ខណៈរបស់អ្នកបួសនៅក្នុងសាសនារបស់តថាគតប៉ុន្តែរឿងស្អីស្អីទៀតជាកិច្ចរបស់បព្វជិតជាកិច្ចរបស់សង្ឃនោះយ៉ាងណាយ៉ាងណាអានឹងវាជាកិច្ចបន្តបន្តទៅប៉ុន្តែទិសដៅរបស់អ្នកបួសលក្ខណៈរបស់អ្នកបួសគឺជាមនុស្សម្នាក់ដែលស្វែងរកនៅសន្តិភាពឲ្យខ្លួនឯងហើយនឹងចែកចាយនៅសេចក្តីសុខស្ងប់នោះដល់អ្នកដទៃផងសូមអនុមោទនា